នៅសួរតេជនខេសបលេខនៃទាំងអស់គ្នាថ្ងៃនេះយើងតែងតើបូមទឹក550វ៉ាត់យើងដាក់សូឡា330មានខ្លះ370ខ្លះ4ទាំងមានត48វ៉ុលមកតើយើងស៊ី48វ៉ុលអញ្ចឹងស្មើនឹងថ្ងៃអត់មានថ្ងៃទេមិនមែនសុំសុំទេតែយើងគាត់តែតែមកតើជឿភីអូខេនេះកុងឡឺយើងយើងមើលថាវ៉ាត់វាមកបានប៉ុន្មានអញ្ចឹងវ៉ាត់វាបានតែ200វ៉ាត់ទេម៉ូទ័រយើង550វ៉ាត់អញ្ចឹងវាមកតិចមែនតែនភាសាមេសូតុំតែវានៅតែដំណើរការម៉ូទ័រនៅតែដើរតែគាត់វាខ្សោយអញ្ចឹងយើងមកមើលកម្លាំងទឹកទាំងអស់គ្នាកម្លាំងទឹកវានេះកម្លាំងទឹកទៅយកម៉ូទ័រយកតាមទៀតតាម4 6តែយើងតអានេះយើងគាត់តែតដើម្បីតែម៉ូទ័រទេដោយសារភ្លឺខាងម៉ូទ័រអត់ដែរគាត់ទិញតែឆ្នាំហើយគាត់ថាដែរអញ្ចឹងគាត់យកមកតែយើងពិនិត្យមើលតែក្រោយពីដាក់តែមើលទៅគឺដាក់ធម្មតាខ្ញុំសង្ស័យថាគាត់ធ្វើរបូតខ្សែឬក៏បញ្ហាណាមួយអញ្ចឹងតែខ្ញុំអត់ដឹងដែរតែមើលម៉ូទ័រគឺដំណើរការធម្មតានេះ controller ម៉ូទ័ររបស់យើងហើយនេះសូឡាយើងកំពុងតែដាក់តែតតែម្ដងហើយមេឃកុំទេអត់មានថ្ងៃទេមានថ្ងៃតិចតិចប៉ុន្តែវានៅដំណើរការមកបាន200វ៉ាត់ជាងតែយើង500វ៉ាត់គឺខ្លាំងជាងហ្នឹងគឺសូឡាមកបាន200វ៉ាត់ចឹង200វ៉ាត់វាបាញ់មកប៉ុណ្ណឹងទេពី200វ៉ាត់ចឹងវាបាញ់បានតិចដែរហ្នឹងហើយនៅពេលដែលវ៉ាត់វាមកខ្លាំងអានឹងបាញ់ខ្លាំងជាងហ្នឹងទេចឹងតែមើលទៅជាងខាងម៉ូទ័រមានបញ្ហាទេចឹងអរគុណប្រជាជនដែលបានគាំទ្រទៅសំឡេងចំណុចម៉ូទ័រហ្នឹងគឺដាច់ខ្លាំងបងប្អូនទិញមកច្រើនឈុតដែរចឹងកន្លែងកាត់មិនទៅវាបូមវាអត់មានសម្ពាធទេវាទៅយកវាទៅយក3ជាងម៉ូទ័រវា550បាតហើយក៏ប្រាំមិនឆ្នាំវាបងប្អូនទិញតែចាំម៉ូទ័រចាំហ្នឹងបងចឹងក៏ថាមកឆ្នាំហើយតែក៏ថាបូមថ្ងៃណាអញ្ចឹងខ្ញុំសង្ស័យដល់មេយកមានថ្ងៃឬក៏គាត់របូតខ្សែរបូតអីគាត់យកតែទៅគឺបូមធម្មតាទេហ្នឹងហើយអញ្ចឹងមកថតខាងខ្ញុំទៅបូមទឹកសូឡាគឺយើងកែសូឡាដ្រាច់ចូលជាមួយនឹងកុងត្រូឡឺ MPPT ម៉ូទ័រយើងហើយយើងតទឹកខ្សែមកដាក់ទៅដែរអញ្ចឹងខ្ញុំបើកចោលតាំងពីព្រឹកមកគឺអត់មានបញ្ហាទេចឹងបងប្អូនសូមរំមកមានបញ្ហាអីយកមកហាងហាងពិនិត្យជូនគឺគ្នានឹងគ្នាអញ្ចឹងបញ្ហាអីក៏ពិនិត្យជូនដែរបើសិននិយាយជួសជុលអាកាសពីដូរថ្មីជូនគ្នាមានការជំនាញមួយឆ្នាំជួយអញ្ចឹងរាល់ការទិញម៉ូទ័រសូឡាគឺគ្នាមួយឆ្នាំមានបញ្ហាយកមកហាងទៅគឺខាងហាងដោះស្រាយជូនបងប្អូនអញ្ចឹងសូមរំហើយនឹងខ្លីៗតែម៉ូទ័រជូនខ្ញុំហើយគ្រឿងសូឡាផ្សេងៗទៀតមានច្រើននៅ K-Store Electronic បងប្អូនអាចទៅតាមបានក៏ដូចជាបងប្អូនមើលតាម YouTube មើលលេងទៅខ្ញុំបរៀនរបៀបតរបៀបអីហ្នឹងហើយ K ប៉ុណ្ណឹងបានហើយអរគុណសូមជម្រាបលា